สะเกะเกะเวียตาสะเวียจังวันเตะพิเกะเวียตาว่าจังวันที่สายចិត្តមិនល្អញ៉ាំមិនកើតតាំងតែខ្លះញ៉ាំអោញ៉ាំមានតែខ្លះញ៉ាំញ៉ាំតែចាំតែចាំតែបើតាញ៉ាំញ៉ាំគុំចំអោញ៉ាំមិនត្រង់ចេញពីដួងចិត្តមកញ៉ាំញ៉ាំដល់សេចក្តីស្រឡាញ់ញ៉ាំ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 ចេញពីដួងចិត្តតានេះទៅជឿធម្មសំនមស្ការចំពោះគុណប្រតនត្រៃគុណពុទ្ធគុណប្រធរនិងគុណវសងសូមថ្វាយបង្គំចំពោះព្រះធីរានុធិរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានជួយមកវត្តជតនារាមឲ្យលយដើម្បីនឹងធ្វើទានរក្សាសីលនិងភាវនាដូចជាទំនៀមទម្លាប់ដែលញាតិញោមពុទ្ធបរិស័ទធ្លាប់ធ្វើកន្លងមកហើយហើយថ្ងៃនេះជាថ្ងៃដ៏ពិសេសពីព្រោះញាតិញោមពុទ្ធបរិស័ទបានដឹងឮហើយថាប្រធានវត្តញោមដួងចម្រើនមានជំងឺហើយគាត់បានព្យាបាលធូរស្រាលច្រើនហើយតែឥឡូវនេះត្រូវព្យាបាលបន្តទៅទៀតដើម្បីឲ្យជាសះស្បើយ 100% តែម្ដងគឺគាត់ត្រូវវះកាត់នៅថ្ងៃទី14ខែនេះឯងទាំងហើយថ្ងៃនេះគឺយើងទាំងអស់គ្នាធ្វើបុណ្យដើម្បីនឹងចែកបុណ្យជូនដល់គាត់ផងហើយនឹងការប្រសិទ្ធិពរជ័យដោយការចម្រើនព្រះបរិត្តចំពោះគាត់ដើម្បីយកបុណ្យយកកុសលគ្រប់បែបយ៉ាងយកពុទ្ធយកពធយកប្រសង្ឃជាទីសឹងទៅដល់គាត់ដើម្បីឲ្យគាត់បានជាបានសុខបានសុបាយបានអាយុវែងឲ្យនៅជាមនុស្សដល់ក្រុមគ្រួសារនិងកូនចៅព្រមទាំងវត្តរបស់យើងតទៅយូរវែងវែងឆ្ងាយដើម្បីអភិវឌ្ឍនិងសុខចម្រើនដល់អស់គ្នាពីវត្តជតនារាមបរិយនៅយកនេះហើយដូច្នេះញាតិញោមពុទ្ធបរិស័ទបានដឹងបានលើហើយក្រោមការដឹកនាំរបស់គាត់គឺធ្វើវត្តរបស់យើងមានសុខសบายសុខសន្តិភាពមានការរីកចម្រើនដូចជាញាតិញោមបានធ្វើបុណ្យធ្វើទានរក្សាសីលដល់ស្រួលដល់មិនមានបញ្ហាហើយដូច្នេះយើងទាំងអស់គ្នាដោយសារតែការដឹកនាំល្អដោយសារតែវត្តយើងប្រសើរហើយដូច្នេះហើយបានជាយើងបានធ្វើបុណ្យធ្វើកុសលធ្វើកិច្ចការអ្វីៗនៅក្នុងវត្តបានស្រួលចឹងហើយសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ផ្ដោតអារម្មណ៍ដើម្បីធ្វើបុណ្យគ្រប់បែបយ៉ាងហើយនឹងយកគុណពុទ្ធគុណពធនិងគុណប្រសង់ជាទីពឹងនឹងចែកជូនដល់គាត់គ្រប់គ្នាក្នុងពេលឱកាសនេះហើយមួយទៀត
គឺញាតិញោមពុទ្ធបរិស័ទក៏មានឱកាសធ្វើបុណ្យធ្វើទានដូចជារឿងធម្មតាហើយនឹងឧទ្ទិសកុសលជូនដល់បុព្វការីជួនរបស់ញាតិញោមគ្រប់គ្នាមានមេត្តាបៃតាជីដូនជីតាញាតិកាទាំង7សន្តានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខផងញោមស្គាល់ក្តីញោមនឹងស្គាល់ក្តីតាំងចិត្តឧទ្ទិសកុសលផលបុណ្យជូនទៅដល់គាត់ទៅនឹងបានបនបានកសលរបស់ញោមកាន់តែចម្រើនព្រោះបនមានហើយកាលណាបើយើងតាំងចិត្តឧទ្ទិសជូនដល់អ្នកដទៃយើងមានចិត្តស្រឡាញ់ចិត្តមេត្តាករុណាចិត្តរបស់យើងនឹងមានតែល្អមានតែបរិសុទ្ធហើយយើងនឹងបានសុខបានចម្រើនកាន់តែច្រើនទៅកាលណាបើយើងឧទ្ទិសចែកបនដូច្នោះឯងដូច្នោះបនញោមក្តីបនអាត្មាក្តីបនញាតញោមពុទ្ធបរិស័ទក្តីគឺថាតាំងចិត្តចែកចំពោះញោមប្រធានតាំងចិត្តឧទ្ទិសជូនទៅដល់បព្វការីជួងសូមញាតញោមពុទ្ធបរិស័ទតាំងចិត្តរៀបចំកាយវិការដើម្បីនឹងចាប់ផ្ដើមកម្មវិធីបុណ្យរបស់យើងដូចតទៅទី1គឺការនមស្ការចំពោះគុណប្រតនត្រ័យទី2ការសមាទានអនិច្ចសិលទី3គឺការចម្រើនព្រះបរិត្តសង្ខេបជូនដល់ញោមប្រធានគឺប្រសិទ្ធិពរជ័យជូនដល់គាត់ហើយទី4ជាទានចង្ហាន់ដល់ព្រះសង្ឃហើយទី5គឺអបទានវត្ថុទេសនាសង្ខារបែបផ្លៃហើយទី6អតិសសរផលបុណ្យជូនដល់ព្រលឹងវិញ្ញាណខន្ធរបស់បព្វការីញោមគ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណប្រតនត្រ័យសូមអនុមោទនីអញ្ជើញអាចារ្យសូមជឿនឹងយល់តារៀបចំការចែកចែកដើម្បីនឹងនមស្ការប្រតិណត្រ័យព្រះឯកព្រះគុណនេះខ្ញុំរួមតទៅបាទសូមជឿនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធทานสัญญะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสัญญะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะติเตปิสาภะคะวิปัญญายิกาปัญจันตังเวติก
តាពូវិញ្ញូហើយទេតាំងស្វាខាតាទីគុណសញ្ញុនតាំងធម្មំសេតសាអ្នកមាមីតាញ្ចធម្មំទីមេសាការេអភិពលចាហិមិសុបដេបាណោយកវេកោសាវេកសង្ឃោជុបដេបាណោយកវេកោសាវេកសង្ឃោយេយបដេបាណោយកវេកោសាវេកសង្ឃោសម្មេចេបដេបាណោយកវេកោសាវេកសង្ឃោយេពិទាំចន្ទាលេពុរសយុទិនិហំតពុរសពោកាលិយេសមេកវេកោសាវេកសង្ឃោអោបុញ្ញោអោបុញ្ញោតេកេណៃយោអញ្ចលិកកណៃយោអនុត្តរង្គញ្ញំកេតំលោកំសាកេតំសុបតិបន្នាភិគុណសង្យុតតំសង្ខាំសេរសាអ្នកមាមិតាញ្ចសង្ខាំតិមេសាការេអភិពោជញាមិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹទ្ធដែលគួរនឹកដល់លំអត់លំអោនចិត្តបរិសុទ្ធមិនកំផំអញ្ចាលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅគ្រប់ទីតាមានានុទាំងអស់ដោយតែជាណីគុណព្រះមានបុណ្យប្រសើរខ្ពស់ដែលតែងតែរំលងរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខជាចាក់ទុក្ខអន្តរាយត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអរិយមេត្រីថ្លែងនេះសិតសូមបានឃើញធម៌ពិតសំដូចចិត្តប្រាថ្នាអូកាសៈវេជ្ជំបន្តេវិសុងវិសុងរក្ខន្ធហើយយៈទេសរណេនសហបញ្ចសីលាទិយចាមៈទុទេយំវេជ្ជំបន្តេវិសុងវិសុងរក្ខន្ធហើយយៈទេសរណេនសហបញ្ចសីលាទិយចាមៈតេយំបេញញំផន្តេវិសុងវិសុងរក្ខន្ធយៈទេសរណេនសហបញ្ចសីលានិយចាមៈ
អនុគហង្កត្វាសីលង្កេតិអនុបន្តិតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធហាសនិមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធហាសនិមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធសានិមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធសានិមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធសាពុទ្ធិហង្សរណង្គេជហមិពុទ្ធិហង្សរណង្គេជហមិហមមង្សរណង្គេជហមិហមមង្សរណង្គេជហមិសង្គេហង្សរណង្គេជហមិសង្គេហង្សរណង្គេជហមិទុតយំសម្ពេពុទ្ធិហង្សរណង្គេជហមិទុតិយំពេពុទ្ធិហង្សរណង្គេជហមិទុតិយំពេតិហមមង្សរណង្គេជហមិទុតិយំពេសមមង្សរណង្គេជហមិទុតិយំពេសង្គេហង្សរណង្គេជជាមិទុតិយំបេសង្ឃំសរណង្គេជហមិតិយំបេពុទ្ធិហង្សរណង្គេជហមិបាតិយំបេពុទ្ធិហង្សរណង្គេជហមិតិយំបេតិហមមង្សរណង្គេជហមិបាតិតិយំបេធម្មង្សរណង្គេជហមិតិយំបេសង្គេហង្សរណង្គេជហមិតិយំបេសង្គេហង្សរណង្គេជហមិបេសរណង្គេហនឹងបរិពន្នងបន្តេបន្តេបតាវេរមនិសិកហាបទាំងសមាទិយាមិបន្តេបតាវេរមនិសិកហាបទាំងសមាទិយាមិតនេតេនេវេរមនិសិកហាបទាំងសមាទិយាមិអតនេតេនេវេរមនិសិកហាបទាំងសមាទិយាមិមេសុមិឆាចារាវេរមនិសិកហាបទាំងសមាទិយាមិតាមេសុមិឆាចារា
វេរមណីសិក្ខាបទំសម្មាទិយាមិមុសាវាទេវេរមណីសិក្ខាបទំសម្មាទិយាមិមុសាវាទេវេរមណីសិក្ខាបទំសម្មាទិយាសរាមេរយមៃជាបមាទិទហនាវេរមណីសិក្ខាបទំសម្មាទិយាមិសរាមេរយមៃជាបមាចន្ទនាវេរមណីសិក្ខាបទំសម្មាទិយាវិមានិបញ្ចសិក្ខាបទានិសាទុកំកថាអបមាទេននិច្ចកាលំសមរខេតពិងអន្តេសីលេនសុគតំយន្តេសីលេនភូកសម្បទាសីលេននពុតំយន្តេតាស្មាសីលំវិសោធយេសាទុសាទុសាទុបាជាតើហើយជាសត្វហោជាយើងជាសទ្ធិជាផ្ទាំងប្រវត្តិទុកនោះសូមដល់សំខាន់ការវត្តបានវិធីជាទីទីទីតោសាទុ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 វិទ្យានសិលានិជាមុទ្រិយាយនៅចន្ទរោធម្មវត្តនយោណោសុខមលាសាកោយ៉ាងចន់ស្ពុតយាយអោមានទៀតយ៉ាងបោះបាយអមីស្បាយអោមានទីកាយអោយកំឡាញាពីលោទីយ៉ាងតែបាច់បាច់ពុតបោះសាច់ដល់ទូសាទូសាសុខអាយសិនណែនៃចង់ខ្ញុំពុំណាចង់ទៅកើតអត់ចូលទៅអត់រីងណាស់ណែតែតាអូតាជាស្មាណាយាយចង់ទៀតយាយណាខ្ញុំសេចក្ដីថាញោមជួយមកមកជូនពរវិធានផងញោមមកជួយគាត់វិញណាមកណាវាតែតាមរបស់ឯងជាមកអាជាណាទោះបីតោថយធំដល់រោគនេះតោជាអរវិជាដើម្បីមកវិញរបស់វិញអត់ស្គាល់ទេសាគាត់គាត់មិនដឹងថាទេសាគាត់មិនដឹងទេសាគាត់មិនដឹងណាទេគាត់មិនដឹងណាទេគាត់មិនដឹងណាទេបែរតែខ្ញុំទៅចូលអូអងនេះនេះផងថ្ងៃ15ចូលពេទ្យដែរអរតែទូតាចឹងត្រួតលិទ្ធចេញតាមថ្មីចូលបានបានហើយចូលទៀតបញ្ជាណាមកណាអរតែចូលមកវិញ
ចង់ញ៉ាំបាយទេយកបោកមិនអ្ហេអាបោកណែនេះបោកម្ដងហើយបាន5ខែបងជីហើយឥឡូវអាទិត្យក្រោយថ្ងៃទី15មិនចូលវះកាត់ខាងហ្នឹងដដែលបន្តែដូឡែនបាទយូឡែនយើងចេញដាក់ឡែនថ្មីកាយផ្នែកបាទណាវាអត់រអវាទៅទៅចាំបាទខ្ញុំនឹងទៅជួបដុកទ័រនោះដែរមកឲ្យវាត្រូវយកអាកាសផ្នែកនេះចេញយកតាមណាបាទដល់អត់អីខ្ញុំមិនឃើញគេធ្វើបាក់ធ្វើមកអត់អីទៅដាក់ទៅបានបងបានប្រគេនបងក្នុងបង66ដុល្លារ66បាទហើយតែកាច់ឲ្យសិលហ្នឹងបាន26យល់បាន26ដុល្លារហ្នឹងខ្ញុំចែកជា2ទៅខាងប្រព្រឹត្តចោលអនិសងបានស្មើស្មើគ្នាណាបងប្អូនបងគាត់តាបានលះអត់ទេគាត់មានរហ័សគឺចូលចូលអូបងបងឯងបន្តទៅទៀតបងអស់មកមកមកបងមកអស់តទៀតមកចឹងយោណាពីរណាផងពីរអង្គពីរហ្នឹងហ្វាក់មួយចាប់ខាងមួយផងទៅវិញណាតោះអត់ព្រះអង្គយត់ព្រះអង្គព្រះអង្គព្រះអង្គយោយោវិញអង្គទៅខាងនេះទៅខាងហ្នឹងផងតែផងយោតាអង្គគុំយោហើយមកជូនវិញណាអង្គណាទៅមកឡៃសិនណាទៅមកនេះទៅអត់ទៅបងតើបាយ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 ណាទៅខាងចឹងណាចាំជួយយកទៅអង្គទៅអង្គអត់ទេក៏អង្គឲ្យតាំងជាទៅយកទៅការជាអត់ទេអត់ទេមានណៃក៏អង្គអង្គអង្គអត់ទេអង្គអត់ទេអង្គអត់ទេ
ចង់ឲ្យយំជាចង់ឲ្យណាចាណាចាណាចាទៅយំណាយាយណាចាប់ចែកចែកខ្លួនតាមកំត្រូវការអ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